្រិយមិត្តទស្សនិកជនជាទីមេត្រីស្វាគមន៍មកកាន់ថ្ងៃថ្មីជាមួយនឹងនីតិស្វែងយល់ពីសកម្មភាពផ្លែកផ្លែកជុំវិញពិភពលោករបស់ទទួល Fresh News ដែលកម្មវិធីនេះទទួលបានការឧបត្ថម្ភពី Safe Home Technology ផ្ដើមជាមួយនឹងវីដេអូផ្លែកផ្លែកមុនបងគឺតកតងទៅនឹងប្រទេសចិនបានប្រពខົບលើកទី73ដើម្បីរំលឹកទៅដល់ជ័យជំនះសង្គ្រាមលោកលើកទី2នៅក្នុងសង្គ្រាមជាមួយប្រទេសជប៉ុនប្រជាជនចិនបានប្រមូលផ្ដុំគ្នាប្រពខົບលើកទី73ដើម្បីរំលឹកទៅដល់ខົບជ័យជំនះសង្គ្រាមលោកលើកទី2នៅក្នុងសង្គ្រាមដែលប្រជាជនចិនបានប្រយុទ្ធប្រឆាំងតទល់ទៅនឹងការឈ្លានពានរបស់ជប៉ុនជប៉ុនបានចុះហត្ថលេខាលើកទង់សសូមចោះចោលបញ្ឈប់សង្គ្រាមកាលពីថ្ងៃទី2កញ្ញាឆ្នាំ1945ជាមួយគ្នានេះផងដែរប្រទេសចិនក៏បានអបអរសាទរជ័យជំនះរបស់ខ្លួនដោយប្រកាសយកថ្ងៃទី3ខែកញ្ញាជាថ្ងៃជ័យជំនះប្រិយមិត្តទស្សនិកជនជាទីមេត្រីបងវាយមកចាប់អារម្មណ៍ជាមួយនឹងវីដេអូផ្លែកផ្លែកទី2គឺតកតងទៅនឹងត្រីត្រូវបានទម្លាក់ពីលើយន្តហោះដើម្បីស្ដារបឹងយូតាឡើងវិញនៅក្នុងវីដេអូនេះបានបង្ហាញឲ្យឃើញពីសកម្មភាពត្រីត្រូវបានគេទម្លាក់ចុះពីលើអាកាសចូលទៅក្នុងបឹងដោយបានដឹកជញ្ជូនតាមរយៈយន្តហោះការធ្វើបែបនេះនៅក្នុងគោលបំណងដើម្បីស្ដារបឹងធម្មជាតិយូតាឲ្យរស់ឡើងវិញនេះជាវិធីសាស្ត្រតែមួយគត់ដែលមានប្រសិទ្ធភាពខ្ពស់នៅក្នុងការបំពេញបន្ថែមនៅស្តុកត្រីសហរដ្ឋអាមេរិកបានប្រើវិធីសាស្ត្រចាក់បំពេញស្តុកត្រីដោយទម្លាក់ពីលើអាកាសនៅក្នុងរដ្ឋយូតាឲ្យរយៈពេលជាង60ឆ្នាំមកហើយប្រិយមិត្តទស្សនិកជនជាទីមេត្រីបងវាយមកទស្សនាជាមួយនឹងវីដេអូផ្លែកផ្លែកទី3គឺតកតងទៅនឹងក្រុមជំនឿជាតិចិនបានឈ្នះមេដាយជាច្រើននៅក្នុងព្រឹត្តិការណ៍ Asian Game ការប្រកួតកីឡាអាស៊ីលើកទី18បានបញ្ចប់ទៅដោយរលូនដែលប្រព្រឹត្តឡើងនៅរដ្ឋ Jakarta ប្រទេសឥណ្ឌូនេស៊ីកាលពីពេលកន្លងទៅនៅក្នុងនោះក្រុមជំនឿជាតិរបស់ចិនបានឈ្នះមេដាយជាច្រើនសរុបចំនួន289នៅក្នុងនោះមានមេដាយមាស132មេដាយប្រាក់92និងមេដាយសំរឹទ្ធ65ជាមួយគ្នានេះផងដែរការនាំក្រុមជំនឿជាតិដែលមានប្រទេសឥណ្ឌូនេស៊ីធ្វើជាម្ចាស់ផ្ទះប្រទេសចិនបានបញ្ជូនប្រតិភូវ័យក្មេងម្នាក់មកចូលរួមតាមពិតក្រុមអត្តពលិកចំនួន631នាក់នៅក្នុងចំណោម845នាក់មិនបានចូលរួមនៅក្នុងកីឡាអូឡាំពិកឬកីឡាអាស៊ីនោះទេប្រទេសចិនកំពុងសម្លឹងមើលទម្រង់សិល្បៈមួយទៀតដើម្បីបន្ថែមនៅក្នុងព្រឹត្តិការណ៍អូឡាំពិកហ្គេមឆ្នាំ2020នៅក្នុងទីក្រុងតូក្យូដោយកម្មវិធីមានលក្ខណៈស្រដៀងទៅនឹង Asian Game ឆ្នាំ2020ដែលមានតំបន់ Gwangsu ធ្វើជាម្ចាស់ផ្ទះ